sôi bình châu tí nó cạt lại nơi nông nơi tì nạc lắc cây lạc con nạc lắc đại chỉ nẹt rồi bà châu tí bà bà đi chia tới được trên tì vụ là thàn sê kali bin mohammed al khalifa đại hải cát muharat bà cầu ca đặc nuông rồi bỏ anh nhà đánh đá một tì phong lỏng bà kêu lô giả cú giải ít abdullah bà kỳ bà ca muốn đi bà cứ lên mình đo mũi nơi tì sôi bù phong áo cà rập rôm ba tuổi chuẩn bị chia tì ra ក៏រងបានមកប្រមុំដោយកីឡាករមហានិតអាលីបាទនេះអាលីសុទ្ធជើងឆ្វេងផុតដៃអ្នកចាំទីកែវសុទ្ធសិលាបាទនាំមុខកម្ពុជាមួយទាន់សូនចិត្តត្រឹមនាទីទី1យ៉ាងណាក៏ដោយការរបស់ព្រះរាជាជាតិកម្ពុជាមានបងទៅវិញដែរនៅទីទី12ក៏ប៉ុន្តែមកបះចុងដៃរបស់អ្នកចាំទីរបស់ក្រុមជម្រើសជាតិអ៊ីរ៉ាក់មកកីឡាករចាឡាហាសាន់អូកាសថ្មីបន្តទៀតរបស់កែវសុខភេងបាទសុទ្ធមកជើងទៀត បាទទៅលើក្រុមបាទជម្រើសជាតិអ៊ីរ៉ាក់បាទហើយនៅនាទីទី17កីឡាករសៀងចាន់ធាសៀងចាន់ធាអូតូដល់ក្នុងប្រអប់មួយជើងចេញទីលឹមរីសតប៉ុន្តែបាល់ស្រាវពេកមិនរំខានទៅដល់អ្នកចាំទីរបស់ទីរ៉ាក់ខ្លាំងខ្លាទីបាទយ៉ាងណាក៏ដោយអ៊ីរ៉ាក់ព្យាយាមវាយបោកលហូតដល់នាទីទី23រងបានបន្ទាត់ទៀតដោយកីឡាករបាក់ដាក់ដាសបាទឡារ៉ាសាន់សុទ្ធនៅក្នុងប្រអប់ ធ្វើឲ្យចប់ការប្រកួតបាទនេះគឺថាត្រឹមនាទីទី8រាប់បានទី0យ៉ាងណាក៏ដោយនៅទីទី23នាទីក្រុមបាល់ទាត់ជម្រើសជាតិអ៊ីរ៉ាក់មានឱកាសបានបាល់វិន័យ16ម៉ែត្រទៅវិបាកនេះជាមួយថារ៉េប្រាប់នេះដល់ហើយកីឡាករបាទអាលីអត់ណាន់ក៏សុទ្ធបាល់16ម៉ែត្របាទសម្រាប់ចោលក្រុមបូគីនាំមុខ3ក៏សូនបញ្ចប់ការពួតតង់ទី1ឡើងដល់3ក៏សូនបាទចូលដល់តង់ទី2វិញមិន ចូលរត់តង់ទី2ការពួតកាន់តែស្វិតស្វាញសម្រាប់ក្រុមទី2ពិសេសឱកាសរបស់ព្រះរាជាណាចក្រកម្ពុជាគឺដាក់សម្ពាធច្រើនគូសមទៅលើគូប្រកួតរបស់ខ្លួនបាទរហូតទៅដល់បាទនេះឃើញអ៊ីរ៉ាក់ព្រមៗមានឱកាសច្រើនប៉ុន្តែក្រោយមកមានការកែប្រែទម្រង់លើមួយចំនួនដូរកីឡាករតាមពលាដំចេញបាទតូឡាករបាទប្រមាណដំចេញបាទសេរីភីយ៉ាចេញ បាទជំនួសកីឡាករក្មេងៗមកវិញឃើញតែមានឱកាសបាល់រីកទីរបស់កម្ពុជាមកនៅនាទីទី53តារុស៊ីប្រាប់រងហើយកីឡាករស៊ីវីសាក៏ធ្វើបានសម្រេចគ្រប់កាត់បន្ថយចំនួនមុខបាទនេះក៏ស្នារូបភាពតារុស៊ីដែលចូលហើយសាវីសាបាទស៊ីវីសាបាទគឺជាអ្នករកគ្រាប់បាល់យីបបបានមកគ្រប់វិញ3ទល់នឹង1យ៉ាងណាក៏ដោយយើងឃើញនាទីដែលនៅសេសសល់បាទក្រោយពីកម្ពុជាវាបបបានមកគ្រប់ อิรักที่เยี่ยมบาสเปียนหายการเมืองที่ก็มีโอกาสประตูที่พุทธลาบาสมีโอกาสให้ที่77ก็บรรทายตัวบาสมัยนี้บาสนี้พุทธลาพุทธลาโอโจนคงจะเอาได้บาสนี้มาเชิงช่วยบาสรุมล่องรบาตีบาสเพื่อนต้องยืนยันที่เมตรัยบาสยืนเคยอิรักวิกเบาตะเวงชี้เยี่ยมในตีเดนเนอร์ซอลก็บรรทายอัดอายบาสโรคครบบาสบรรทายตีลูกโจดอนในตีเก่าสมบูรณ์ อิรักโรคบานครบที่บุญดอยกีฬากอซาฟาฮาดีฮาดีคือจะเนี่ยโรคครบที่บุญในกรมบอกเก๋บาดจบการประกวดอิรักเชนีบุญตัวหนึ่งมวยบาดเพื่อมาตรวจสอบในกระจนอคุณสำหรับการตามด่านตัวสนาในขนมกาบสายตัวเนี่ยนะมิ้งมุนหนึ่งบรรจบฉบับกระทรวงอนุญาต